តសរង្ជូនជាទីមេត្រីនាថ្ងៃប្រហស្សប្តាហ៍នេះអតីតមន្ត្រីចារកម្មជន់ខ្ពស់របស់អារ៉ាប៊ីសាអូឌីតម្នាក់បានដាក់ពាក្យបណ្តឹងមួយទៅកាន់តុលាការអាមេរិកដោយបានចោតប្រកាន់ថាព្រះអង្គម្ចាស់ Bin Salman បានបញ្ជាឲ្យខិតតកតាមសម្ลับរុកលុក អតីតរដ្ឋមន្ត្រីចារកម្មចន់ខ្ពស់អារ៉ាប៊ីសាអូឌីតលោកសាអាតអាលចាប្រីបានដាក់ពាក្យបណ្តឹងមួយទៅកាន់តុលាការអាមេរិកនៅថ្ងៃប្រហស្សសប្តាហ៍នេះដែលចោតប្រកាសថាព្រះអង្គម្ចាស់រាជវង្សអារ៉ាប៊ីសាអូឌីតមហាម៉េតប៊ិនសាម៉ាន់បានបិញ្ជូនក្រុមខិតតកតាមសម្ລັບរូបលោកដល់ប្រទេសកាណាដាកាលពីខែតុលាឆ្នាំ2018តែត្រូវបានអាញាធរកាណាដាជួយរູບលោកទាន់ពេលវេលានេះបើយតាមការចិញ្ចែងផ្សាយនៃទីភ្នាក់ងារសារព័ត៌មាន रॉयਟਰ នៅថ្ងៃសុក្រទី7ខែសីហាឆ្នាំ2020នៅក្នុងពាក្យបណ្តឹងមាន ព្រះជាង106តម្ពัวដាក់ជូនតុលាការនៅក្នុងទីក្រុងវ៉ាស៊ីនតោនឌីស៊ីលោកសាអាត់អាលចាប្រីបានអះអាងទៀថាក្រុមខេតកោតាមសំឡັບរូបលោកមានរหัสសនាមថាក្លាកំណាចហើយទំអ្នកតំណងចិត្តស្និទ្ធរបស់លោកជាមួយនឹងទីភ្នាក់ងារស៊ើបការសម្ងាត់អាមេរិកនឹងដឹងពីសកម្មភាពជាច្រើនរបស់ព្រះអង្គម្ចាស់ប៊ីនសាម៉ាន់គឺជាហេតុផលមួយដែលលោកត្រូវបានកេតាមសំឡັບអតីតមន្ត្រីចារកម្មចន់គពស់អារ៉ាប៊ីសាអូឌីតរូបនេះបានបន្ថែមទៀថារូបលោកត្រូវបានក្រុមក្លាកំណាចតាមសំឡັບ13ថ្ងៃ បន្ទាប់ពីអតីតអ្នកកាសែតលោកចាម៉ាខាសុកជីត្រូវបានកេសម្រាប់ការពីថ្ងៃទី2ខែតុលាឆ្នាំ2018នៅក្នុងស្ថានកុងស៊ុលអារ៉ាប៊ីសាអូឌីតប្រចាំទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទុគីក៏ប៉ុន្តែខាងរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតនិងស្ថានទូតរបស់ខ្លួនប្រចាំប្រទេសកាណាដាមិនទាន់ធ្វើការអត្ថាធិប្បាយអ្វីនៅឡើយទេទៅនឹងពាក្យបណ្តឹងនឹងការចោទប្រកាន់របស់លោកសាអាត់អាលចាប្រីលោកអាលចាប្រីដែលបច្ចុប្បន្នកំពុងរស់នៅចរកៅនៅក្នុងប្រទេសកាណាដាគឺជាអតីតមនុស្សចំណិតមេញនៃ តៃតរិទេយិតអារ៉ាប៊ីសាអូឌីតព្រះអង្គម្ចាស់មហាម៉ាត់ប៊ិនណាយ៉េហ្វដែលត្រូវបានព្រះអង្គម្ចាស់ប៊ិនសាម៉ាន់ឡើងកាន់ដំណែងជំនួសជារិទ្ធិយិតកាលពីឆ្នាំ2017